នុញ្ញាតគ្រប់នឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីមិនតន់ចាប់ទេ3អ្នកដែលខកក្បាលយិនហេងហើយចំបៃខ្មៅក៏មិនរួចខ្លួនដែររាជធានីភ្នំពេញបន្ទាប់ពីយិនហេងហើយចំបៃខ្មៅបានប្រើពាក្យសម្ដីប្រមាថជាសាសខ្មែរត្រូវបានមហាជនផ្ទុះប្រតិកម្មពេញនគរនិងត្រូវបានមជ្ឈដ្ឋានគ្រប់ទិសទីទាមទារឲ្យមានការដាក់ទោសទៅតាមច្បាប់ផងនោះយុវជនដែលជាភេទទី3ឈ្មោះយិនហេងហើយចំបៃខ្មៅក៏ត្រូវបានសមត្ថកិច្ចចាប់ឃាត់ខ្លួនកាលពីយប់ថ្ងៃទី5ខែកុម្ភៈឆ្នាំ2019នៅក្នុងហាងកាហ្វេដែលមានទីតាំងនៅផ្លូវព្រះស៊ីសុវណ្ណកែងផ្លូវ184ក្នុងសង្កាត់ជ័យជំនះខណ្ឌដូនពេញបើកើតត្រឹមរសៀលថ្ងៃទី6ខែកុម្ភៈឆ្នាំ2019នេះយុវជនភេទទី3មានឈ្មោះយិនហេងហើយចំបៃខ្មៅអាយុ23ឆ្នាំត្រូវបានកម្លាំងមានសមត្ថកិច្ចខណ្ឌដូនពេញធ្វើការបញ្ជូនខ្លួនទៅកាន់សាលាដំបងរាជធានីភ្នំពេញហើយក្នុងនោះផងដែរបើតាមប្រភព Facebook ផ្លូវការរបស់លោកផៃវណ្ណៈបានរៀបរាប់ជុំវិញករណីដែលយុវជន3នាក់បានខកក្បាលឈ្មោះយិនហេងហើយចំបៃខ្មៅថាសមត្ថកិច្ចគូបន្តស្រាវជ្រាវរកអត្តសញ្ញាណយុវជន3នាក់ដែលយិនហេងហើយចំបៃខ្មៅអះអាងថាបានប្រើហិង្សាលើគាត់ដើម្បីយកមកផ្ដន់ទានទោសតាមច្បាប់ហើយមិនត្រូវលើកទឹកចិត្តឲ្យជនប្រើហិង្សានៅក្រៅសំណាញ់ច្បាប់នោះទេចាគឺថាមិនទាន់ចប់ត្រឹមនេះទេដោយលោកផៃវណ្ណៈបានផុសនៅក្នុងគណនីផ្ទាល់របស់លោកថាសមត្ថកិច្ចគួរតែបន្តការស្រាវជ្រាវរកអត្តសញ្ញាណយុវជន3នាក់ដែលបានធ្វើការខកក្បាលដល់ខ្ទើយិនហេងនោះដែលធ្វើឲ្យគាត់ខឹងរហូតទៅដល់ហ៊ានជេរដៀលដល់ពូជសាសខ្មែរគឺពិតជាអាក្រក់មែនទែនប៉ុន្តែទោះជាយ៉ាងនេះក្តីចាំមើលថាយុវជនទាំង3រូបដែលខកក្បាលយិនហេងនោះនិងសមត្ថកិច្ចធ្វើការខកខ្លួនដែរឬទេយើងនឹងតាមដានព័ត៌មាននេះលម្អិតទាំងអស់គ្នាមានបងប្អូនខ្មែរយើងមួយចំនួនធំគឺថាជាច្រើនមែនទែនដែលគាំទ្រដែលយុវជនទាំង3រូបនេះបានខកក្បាលទៅលើខ្ទើយចំបៃខ្មៅហើយក៏មានបងប្អូនយើងមិនតិចដែរដែលមិនគាំទ្រនៅទង្វើនេះយ៉ាងណាមិញលោកផៃវណ្ណៈក៏បានចេញសារមួយដែរថាមិនត្រូវឲ្យជនដែលប្រើហិង្សានេះនៅក្រៅច្បាប់នោះទេដើម្បីកុំឲ្យអ្នកក្រោយៗគឺថាបានចាត់ទានចា៎ហើយព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះបើសិនជាមានអ្វីអាប់ដេតបន្តទៀតនឹងខ្ញុំនឹងធ្វើការផ្សាយជូនដល់បងប្អូនទាំងអស់គ្នាចា៎អរគុណច្រើនបងប្អូនទាំងអស់គ្នាជាចុងក្រោយសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា